សួស្តីបងប្អូនគ្នានេះប្រភេទឆ្នាំនបាយធម្មតាចំណោះប្រាំងកំពុងដោះគោបងប្អូនចាតើមើលអស់គ្នាទៅមើលខាងខ្លួនអស់គ្នាចំពោះមកឆ្នាំនេះគឺមកបកេស្អាតណាស់បងប្អូននេះមកបកេស្អាតហើយគេមានឡើងសមមានចំហុយទៀតបងប្អូននេះទៅគឺលោមែនតើមកប្រភេទឆ្នាំនេះហ៎គឺអាចចំហុយក៏បានដាក់បាយក៏បានដាក់អំបិលក៏បានដែរនេះមកឈប់គេ នេះបងប្អូនមកឈប់គេមកឆ្នាំងបាយយើងអានេះបានក្រដាសណែនាំពីឆ្នាំងគេបងប្អូនអានេះបានប៉ុងដោះឆ្នាំងចំនួនមួយដែរវែកបាយរៀងរៀងស្អីគេនេះរៀងក្រុមហ្នឹងចំនួនមួយហើយនឹងកំពង់វងកតែភ្លើងនេះឆ្នាំងបាយយើងបងប្អូននេះចំណោះប្រាំងពងដោះគោបងប្អូននេះប្រភេទបាតខ្មៅដាក់បាតចុះបាតឆ្នាំងទេបងប្អូនស្អាតមែនទែនហ្មងឃើញទេគឺឆ្នាំងបាយធម្មតាអានេះឆ្នាំងបាយយើងនេះឃើញទេរឿងស្អាតមែនទែនហ្មងឃើញទេប្រភេទអ៊ីណុកបងប្អូនចានេះខាងក្នុងឆ្នាំងរបស់គេឃើញទេមកបងប្អូនគ្នាហើយកម្ដៅឆ្នាំងគឺក្ដៅលឿនណាបងប្អូនគ្នាចាកម្ដៅឆ្នាំងគឺក្ដៅលឿនល្អចានេះប្រភេទឆ្នាំងបាយធម្មតាដាក់បាយធម្មតាក៏បានដាក់អំបិលក៏បានចាចំហុយក៏បានដែរអានេះប្រភេទមុខកញ្ចក់បងប្អូនចាដាំបាយមុខកញ្ចក់គម្របវាមុខកញ្ចក់អញ្ចឹងយើងដាំបាយមើលឃើញបាយពុះមើលឃើញអំបិលពុះនេះឡើងសិនចំហុយឡើងសិនចំហុយរបស់គេនេះធំដែរណាបងប្អូនធំណាចាឡើងសិនចំហុយគេនេះធំបងប្អូនចំហុយរបស់យើងចំហុយដាក់ចានតិចតួចបានឡើង1 2 3 4 5ចានណាធំនេះអានេះប្រភេទឆ្នាំនំបាយធម្មតាមានឡើងសិនចំហុយមុតកញ្ចក់បងប្អូនស្អាតណាមុខកញ្ចក់ស្អាតបងប្អូនគ្នាយើងអាចមើលឃើញមហូបមើលឃើញយើងអាចមើលឃើញមហូបមើលឃើញបាយមើលឃើញអំបិលពេលយើងកំពុងដាំយើងអាចមើលឃើញបងប្អូនចាហើយចំពោះឆ្នាំនេះគឺងាយស្រួលប្រើចាងាយស្រួលប្រើបងប្អូនគ្នាចុចតែកន្លែងប៊ូតុងតែមួយគឺវាដើរពេលដែលវាឆ្អិនគឺវាលុតឡើងទៅលើវិញណាចាពេលដែលវាដាំគឺវាលុតភ្លើងពណ៌ក្រហមជាមួយដាក់ភ្លើងមើលហើយចំពោះឆ្នាំនេះគឺកម្ដៅក្ដៅលឿនបងប្អូនដាំបាយឆ្អិនលឿនណាអានេះពងគេមួយកំពុងមកកអានេះដាំបាយបានចំណុះ5លីត្រដាំបាយធម្មតាបាន4កំប៉ុងទឹកដោះគោ4កំប៉ុងទឹកដោះគោស្មើនឹងកំប៉ុងទូចនេះ8កំប៉ុង8កំប៉ុងជ័រហ្នឹងបងប្អូនចាស្មើនឹង8កំប៉ុងជ័រនេះម៉ូតអ៊ីណុកឆ្នាំងដាំបាយធម្មតាចំណុះ5លីត្រគឺចំណុះ5លីត្រហ្មងបងប្អូនអត់មានចំណុះ5លីត្រចេញចំណុះទូចអីអត់ទេបងប្អូននេះចំណុះស៊ីនរបស់គេហ្មងឆ្នាំងគេចំណុះ5លីត្រគឺធំធំហើយបងប្អូននេះឃើញទេឃើញទេឃើញវាលោតភ្លើងអត់ពេលយើងដាំយើងធ្វើការចុចកន្លែងនេះជួយចំក្រោមនេះក្រហមអញ្ចឹងគឺវាខុកគឺមានថាវាដាំឲ្យយើងហើយពេលវាឆ្អិនគឺវាលោតឡើងលើវិញវាលោតមកកន្លែងកម្ដៅបាយយើងវិញចាកម្ដៅហើយចំពោះឆ្នាំងនេះហ่ะបងប្អូនគ្នាគឺខ្ញុំមានការ promotion បញ្ចុះតម្លៃល្អមែនទែនបងប្អូនចាប្រភេទឆ្នាំនេះគឺគុណភាពល្អប្រើបងប្អូនគ្នាសាច់ឆ្នាំរបស់គេគឺមុំមុំនេះបងប្អូនគ្នាចាប្រភេទបាតពណ៌ខ្មៅបងប្អូនគ្នាចាឃើញទេប្រភេទឆ្នាំងមកចេះបងប្អូនស្អាតមែនទែនមកហើយចំណុចមកគេគឺធំបងប្អូនចា5កំប៉ុងដាក់បាន10កំប៉ុងជ័រតែនេះខ្ញុំឲ្យបងប្អូនគ្នាដាក់4កំប៉ុងបានហើយចាបើយើងវារីកល្អបងប្អូនចាអញ្ចឹងបងប្អូនគ្នាអាចប្រភេទឆ្នាំងបាយធម្មតាអាចទៅខ្ញុំបានបងប្អូនមានឡើងសងចំហុយចាប្រភេទមុខកញ្ចក់អាចទៅខ្ញុំបានមានការបញ្ចុះតម្លៃពិសេសខ្លាំងហ្មងបងប្អូនអានេះ clear stock បងប្អូនប្រភេទឆ្នាំបាយធម្មតាខ្ញុំ clear stock បងប្អូនចេះតែទៅខ្ញុំបានបងប្អូនគ្នាអរគុណ។